លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអាទិត្យ9រោចខែផល្គុននៅខែទី7ខែមីនាឆ្នាំ2021ត្រូវនៅថ្ងៃទី7ខែមីនាឆ្នាំ2021ដោយសេចក្តីនឹករលឹកពុទ្ធបរិស័ទនៅខណៈជ្រមៀសខេត្តបាត់ដំបងបានអញ្ជើញមកសួរសុខទុក្ខព្រះធម្មាលង្ការមុនីច័ន្ទសុជុនព្រះគ្រូចាធិការវត្តប្រាសាទស្រះកណ្ដាខ្ចាស់ ក្នុងគណៈពេលដែលលោកកំពុងតែបន្តការសម្រាប់ភិបាលជំងឺនៅឯវត្តក្នុងនោះពុទ្ធបរិស័ទនៅក្រុងសរិសុផាន់មានសទ្ធាជ្រះថ្លាបានចូលរួមបុណ្យប្រគេនចង្ហាន់ព្រះសង្ឃក្នុងវត្តហើយពុទ្ធបរិស័ទនៅខេត្តបាត់ដំបងនិងយុវជនក្រុងសរិសុផាន់ខេត្តបន្ទាយមានជ័យមានសទ្ធាជ្រះថ្លាបានថ្វាយបង្គំពុទ្ធស្ថាននិងស្រង់ព្រះព្រមទាំងទស្សនាវត្តជាដើម នឹងបានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណេរសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកខ្សាច់ស៊ីម៉ងថ្មនិងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះដេចគុណអាយុដំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិការគ្រប់រូបឲ្យបានជ្រាបថាក្រុមការដឹកនាំរបស់ព្រះអង្គគ្រូផ្ទាល់នៅក្នុងអារាមមួយនេះមានគោលការណ៍ 3 យ៉ាងធំៗគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចំណុចនេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ 4 ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសុខខោបញ្ញាសាឧបជាយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រគុណនិងសូមអរគុណ